ក្នុងផ្ទះលើកទី41ដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជាត្រូវបានប្រគល់ជូនក្រុមគ្រួសារអតីតយុទ្ធជនដែលគ្មានជំរកស្នាក់នៅស្ថិតនៅក្នុងភូមិជាទៀលឃុំជាទៀលស្រុកសណ្ដាន់ខេត្តកំពង់ធំនៅរសៀលថ្ងៃទី12ខែសីហាឆ្នាំ2017បន្ទាប់ពីមានបញ្ជាពីឯកឧត្តមនាយឧត្តមសេនីយ៍គុនគីមអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជាឯកឧត្តមសេនីយ៍ត្រីសោមសុនមេបញ្ជាការនំប្រតិបត្តិការសឹកក្រុងកំពង់ធំនិងជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជាខេត្តបានដឹកនាំសហការីនិងក្រុមការងារសមាគមអតីតយុទ្ធជនកម្ពុជាបានដំណើរការសាងសង់ផ្ទះមួយខ្នងដែលមានទំហំ 4x6 ម៉ែត្រសាងសង់អំពីឈើជាជាងក្តាររំនៀតផ្ដានិងដំបូលប្រក់សង្កសីចន្ទាកាច់ដែលត្រូវបានចំណាយថវិកានៃការសាងសង់អស់ទឹកប្រាក់ចំនួន 5,960,000 រៀលបានផ្ដល់ជូនបងស្រីឈ្មោះងៅកំហុងអាយុ54ឆ្នាំមានកូន4នាក់ដែលស្វាមីរបស់គាត់ជាមន្ត្រីនគរបាលចូលនិវត្តន៍ហើយបានទទួលមរណភាពនៅឆ្នាំ2006កន្លងមកនេះឯកឧត្តមសេនីយ៍ត្រីសោមសុនបានមានប្រសាសន៍នៅក្នុងពិធីប្រគល់ផ្ទះជូនដល់គ្រួសារអតីតយុទ្ធជនថាបងស្រីងៅកំហុងរស់នៅភូមិជាទៀលឃុំជាទៀលស្រុកសណ្ដាន់ខេត្តកំពង់ធំក្រោយពីស្វាមីរបស់គាត់បានស្លាប់ទៅគាត់គ្មានទីពឹងអ្វីនោះទេដោយគ្មានផ្ទះសម្បែងសម្រាប់ស្នាក់នៅនាំកូននិងចៅដើរជ្រកក្រោមផ្ទះអ្នកដទៃកាលពីស្វាមីរបស់គាត់នៅរស់គាត់រស់នៅជាមួយស្វាមីដែលជាមន្ត្រីនគរបាលខេត្តកំពង់ធំបច្ចុប្បន្នបងស្រីងៅកំហុងរស់នៅជាមួយកូនមួយនិងចៅម្នាក់រីឯកូនកូនទាំង3នាក់ដែលមានគ្រួសារអស់ហើយនោះគាត់ពុំដឹងថាអ្នកទាំងនោះទៅរស់នៅទីណានោះទេក្នុងឱកាសនៃពិធីសំណេះសំណាលប្រគល់ផ្ទះថ្មីដែលទើបតែនឹងសាងសង់រួចក្រុមការងារសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំបានឧបត្ថម្ភអង្គរចំនួន50គីឡូក្រាមមីម៉ាម៉ាមួយកេសទឹកស្អ៊ីវទឹកត្រីពីយួរមុងជ្រក់ថ្នាំចំនួន2ថ្នាំពេទ្យមួយចំនួននិងថវិកា200,000រៀលផងដែរលោកប្រធានក្រុមប្រឹក្សាឃុំជូទៀលនិងបងស្រីងៅកំហុងរួមទាំងប្រជាពលរដ្ឋបានថ្លែងអំណរគុណចំពោះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជាដែលជានិច្ចជាកាលតែងតែយកចិត្តទុកដាក់គិតគូរពីសុខទុក្ខរបស់ជីវភាពរស់នៅរបស់បងប្អូនក្រុមគូសាអតីតយុទ្ធជនកម្ពុជាគ្រប់ទីកន្លែងនិងសូមគោរពជូនពរសម្ដេចនិងសម្ដេចគតិព្រឹទ្ធបណ្ឌិតវត្រាបុត្រីចៅប្រុសចៅស្រីជួបប្រទេសតែនឹងពុទ្ធពោ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្រៀងគ្រៀតឡើយក្នុងនោះដែរលោកមេឃុំឈើទៀលបានគោរពថ្លែងអំណរគុណនិងបដិញ្ញាចិត្តតស៊ូស្មោះត្រង់ជាមួយនឹងសម្ដេចតេជោហ៊ុនសែនលុះអវសានជីវិតខេត្តកំពង់ធំខ្ញុំបុណ្ឌរថាធ្វើសេចក្តីរាយការណ៍